ខាភិបាលរកឃើញអ្នកឆ្លងកូវីដ19ចំនួន649អ្នកនៅថ្ងៃនេះដែលជាចំនួនមានការកើនឡើងជាថ្មីម្ដងទៀតបើធៀបទៅនឹងសប្ដាហ៍មុននិងមានអ្នកព្យាបាលជាសះស្បើយចំនួន626អ្នកខណៈអ្នកជំងឺ4អ្នកបានស្លាប់បន្ថែមទៀតទន្ទឹមនឹងនេះផងដែរកម្ពុជាមានគោលដៅចាក់វ៉ាក់សាំងការពារវីរុសកូវីដ19ទៅដល់ប្រជាជនយ៉ាងហោចណាស់ចំនួន10លាននាក់នៅត្រឹមខែមិថុនាឆ្នាំ2022យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី27ខែឧសភាបានឲ្យដឹងថាករណីរកឃើញអ្នកឆ្លងថ្មីចំនួន649នាក់នេះគឺមានអ្នកឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈមានចំនួន633នាក់និងអ្នកដំណើរមកពីបរទេសមានចំនួន16នាក់និងមានអ្នកព្យាបាលជាសះស្បើយចំនួន626នាក់ចំណែកអ្នកជំងឺកូវីដ4នាក់បន្ថែមទៀតបានស្លាប់កិច្ចប្រជុំប្រចាំទី27ខែឧសភាឆ្នាំ2021អ្នកឆ្លងវីរុសកូវីដ19សរុបនៅក្នុងប្រទេសកម្ពុជាមានចំនួន 27,638 នាក់ខណៈអ្នកព្យាបាលជាសះស្បើយមានចំនួន 23,398 នាក់និងអ្នកស្លាប់បានកើនរហូតដល់194នាក់ទន្ទឹមនឹងនេះបញ្ជូនតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅល្ងាចថ្ងៃទី26ខែឧសភាស្ដីពីការចូលរួមរបស់ក្រសួងសុខាភិបាលកម្ពុជានៅក្នុងសន្និបាតសុខភាពពិភពលោកលើកទី74ប្រារព្ធឡើងចាប់ពីថ្ងៃទី24ខែឧសភារហូតដល់ថ្ងៃទី1ខែមិថុនាតាមប្រព័ន្ធវីដេអូខនហ្វឺរិនលោកមុំមុនហេងបានឲ្យដឹងថារដ្ឋាភិបាលកម្ពុជាមានគោលដៅចាក់វ៉ាក់សាំងការពារវីរុសកូវីដ19ទៅដល់ប្រជាជនឲ្យបានយ៉ាងហោចណាស់ចំនួន10លាននាក់នៅក្នុងចំណោម16លាននាក់នៅត្រឹមខែមិថុនាឆ្នាំ2022លោកមុំមុនហេងបានថ្លែងក្នុងពិធីថាកម្ពុជាជាប្រទេសតូចតែមានបេះដូងទូលាយប្រទេសកម្ពុជាគ្រប់គ្រងការឆ្លើយតបទៅនឹងការរីករាលដាលកូវីដ19បានដល់ជោគជ័យពេញមួយឆ្នាំ2020ដោយមានករណីតិចជាង500ករណីនិងគ្មានអ្នកស្លាប់កម្ពុជាពិតជាមានមោទនភាពចំពោះការខិតខំប្រឹងប្រែងដ៏អស្ចារ្យរបស់សង្គមជាតិទាំងមូលដែលសមិទ្ធផលនេះគួរឲ្យកត់សម្គាល់លោកមុំមុនហេងបានមានប្រសាសន៍ថាដូចទៅនឹងប្រទេសជាច្រើនទៀតដែរវីរុសកូវីដ19កំពុងតែចរាចរនៅក្នុងប្រទេសកម្ពុជាកម្ពុជាកំពុងតែខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីបញ្ឈប់ការចម្លងវីរុសកូវីដ19តាមរយៈការអនុវត្ត3ការពារនិង3កុំលោកមុំមុនហេងថាគោលបំណងរួមក្នុងការបញ្ចប់ជំងឺកូវីដ19ជាសកលនេះគឺទាមទារឲ្យមានសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការកម្ពុជានឹងបន្តសហការជាមួយបណ្ដាប្រទេសនានាអង្គការសុខភាពពិភពលោកនិងដៃគូទាំងអស់ដើម្បីអនាគតកាន់តែប្រសើរឈានទៅសម្រាប់ពិភពលោកប្រកបដោយសុខភាពនិងសុវត្ថិភាពបំផុតប្រទេសកម្ពុជាគាំទ្រយ៉ាងពេញទំហឹងចំពោះភាពជាអ្នកដឹកនាំនិងការសម្របសម្រួលរបស់អង្គការសុខភាពពិភពលោកក្នុងការឆ្លើយតបជាសកលចំពោះ COVID-19